ក៏ពិតទៅមានចំណុចមួយដែលអ្នកទាំងអស់គ្នាពេល trade ហើយយើងអត់គួរណាមើលរំលងទេ គឺជាពេលវេលាដែលយើង trade ខាតដោយសារតែយើងគិតទៅអ្នកខ្លះគាត់គិតថារឿងខាតហ្នឹងជារឿងធម្មតាទេដោយសារតែយើងមានពាក្យស្លោកថាអាការ trade ហ្នឹងរឿងចំណេញរឿងខាតគឺជារឿងធម្មតាដល់ទៅពេលហើយពេលដែលយើងខាតយើងអត់បានចាប់អារម្មណ៍ទៅលើវាយើងអត់បានស្វែងយល់ទៅលើវាយើងមើលរំលងវាអានេះហើយគឺធ្វើឲ្យយើងជាអ្នក trade គឺមើលអត់ឃើញចំណុចខ្វះខាតខ្លួនឯងឬក៏ចន្លោះប្រហោងណាមួយរបស់យើងផ្ទាល់នៅពេលដែលយើង trade ខាតណាយើងទទួលស្គាល់ថារឿង trade ខាតរឿង trade ចំណេញគឺជារឿងធម្មតាក៏ប៉ុន្តែយើងគួរតែស្វែងយល់ថាតើមូលហេតុអីគេខ្លះបានជាកន្លែងហ្នឹងយើង trade ខាតកត្តាអីគេខ្លះហើយបញ្ហានោះវាមកពីអីឲ្យពិតប្រាកដអញ្ចឹងណាទោះយើងមិនអាចស្វែងយល់បានច្រើនតែយើងព្យាយាមកែតម្រូវឬក៏យើងព្យាយាមកែសម្រួលអាចចំណុចខ្វះខាតរបស់យើងកុំឲ្យយើងមានបញ្ហានឹងកើតឡើងទៀតបានន័យថាយើងបង្កើនការប្រុងប្រយ័ត្នសម្រាប់ខ្លួនឯងកុំឲ្យថ្ងៃក្រោយជួបអាបញ្ហាការខាតត្រែត្រែបែបហ្នឹងទៀតបើសិនជាយើងមើលរំលងហើយយើងគិតថាអឺ trade ចំណេញខាតយើងធម្មតាពេលហ្នឹងយើងនឹងបន្តធ្វើអារឿងត្រែត្រែនឹងរហូតដែលយើងអត់បានកែតម្រូវខ្លួនយើងយើងអត់បានអភិវឌ្ឍខ្លួនយើងណាកាប់ទៅយើងមិនមែនទៅរកចំណុចថាមូលហេតុអីដែលខាតហ្នឹងចង់ទៅចង់ឈ្នះវាចង់ទៅអឺយកឲ្យអស់ចិត្តអីទេមិនមែនទេយើងគ្រាន់តែចង់ដឹងថាតើកន្លែងហ្នឹងថៃបានយើង trade ខាតមកពីចំណុចអីគេខ្លះកត្តាអ្វីខ្លះព្រោះអាហ្នឹងគឺជាចំណុចខ្វះខាតរបស់យើងឬក៏ជាចំណុចដែលយើងមានចន្លោះប្រហោងអញ្ចឹងយើងត្រូវតែបំពេញទៅលើវាអញ្ចឹងយើងអត់អាចមើលរំលងនៅពេលដែលយើង trade ខាតបានទេព្រោះពេលដែលយើង trade ខាតហើយយើងព្យាយាមស្វែងយល់យើងព្យាយាមរៀនគឺវាអាច improve ខ្លួនយើងច្រើនហើយបើកាលណាយើងមើលរំលងវាយើងអត់ខ្វល់ពីវាយើងគ្រាន់តែគិតថាត្រូវចំណេញត្រូវខាតយើងធម្មតាពេលហ្នឹងយើងនឹងបន្តធ្វើអារឿងខុសខុសត្រែត្រែរហូតវាអត់ improve ខ្លួនឯងណាអានឹងគឺអញ្ចឹង។